น้อมมาจูนลูกเนี่ยดอยตึกพลายเชิดทอมจีดละออสำหรับสกปรีมเฟรซี่ละออสำหรับเนี่ยជាសូលោកសេនកញ្ញាប្រិមត្រុលទស្សនិកជនជាទីគោរពនិងជាទីមេត្រីយើងមូលបញ្ជុំគ្នាតាមពេលវេលានៅម៉ោងដដែលចាប់ពីម៉ោង7រហូតដល់ម៉ោង8យប់ដែលយើងនឹងជួបជាមួយនឹងបទសម្ភាសសិល្បករសិល្បករនីល្បីៗមិនថាជំនាន់ណាទៅជំនាន់ណាពួកគាត់នៅតែអាចផ្ដល់ចាពេលវេលាដើម្បីជួបរួមសម្ភាសនៅអ្វីដែលជារឿងរ៉ាវពិតជាពិសេសរាល់ការបកស្រាយពីបណ្ដាសាព័ត៌មានដែលចុះពីគាត់នៅក្នុងសប្តាហ៍នេះនេះខ្ញុំមានកិត្តិយសអញ្ជើញសិល្បករនីជើងចាស់មួយរូបដែលមានគេឈ្មោះល្បីល្បាញជាច្រើនទស្សវត្សរួចមកហើយរហូតមកដល់គណៈពេលនេះសូមស្វាគមន៍សម្រាប់វត្តមានរបស់អ្នកបងកាន់រ៉ាទីសិល្បៈជើងចាស់ដែលបានបាត់មុខពីសិល្បៈអរិយពេល70ឆ្នាំកន្លងទៅនេះអ្នកនាងចន្ទរាទីដែលជាស្ត្រីមេម៉ាយកំសត់កូន3រូបនេះក៏មានបន្ទុកយ៉ាងធ្ងន់ធ្ងរតស៊ូចិញ្ចឹមបីបាច់ថែរក្សាកូនដល់ទៅ3នាក់តាំងពីបែកពីស្វាមីមកម្ល៉េះឥឡូវនេះកម្មវិធីតុកបំភ្លឺបានអញ្ជើញអ្នកនាងចន្ទរាទីមកបកស្រាយនៅរឿងរ៉ាវជីវិតពិតដើម្បីឲ្យប្រិយមិត្តទស្សនិកជនអស់ចម្ងល់សូមអញ្ជើញទស្សនាការបកស្រាយរបស់អ្នកនាងចន្ទរាទីដូចតទៅចាជាសុបងចាជាសួរសុខសប្បាយទេបងចាអូនសុខសប្បាយចាហើយអូនសុខសប្បាយសុខសប្បាយណាស់បងចាបងជឿព្រោះថាមិញហ្នឹងបងមើលអត់ស្គាល់ទេចាពេលដែលរត់ជំរាបសួរបងចាបងភាំងមកសន្ទុះបងហើយបងលួចសួរគេទៀតចាលួចសួរថាអូនហ្នឹងរត់ហើយក៏ម្នាក់ដែលតួមកធើងនោះក៏អីសួរខ្ញុំថារត់អូចាមែនថាមែនថាបែកគ្នាយូរកាន់តែអត់ស្អាតមែនថាមើលមិនស្គាល់អត់ស្អាតអត់ទេគឺកាន់តែស្អាតដល់អញ្ចឹងបងមើលអត់ស្គាល់ថាអញ្ចឹងបានសួរទៅខុសអរគុណបងដែលបងរសារថាខ្ញុំស្អាតមុនដែលខ្ញុំរសារថាបងស្អាតវិញចាយើវត្តមានបងកាន់តារាទីគឺគាត់មានវត្តមាននៅក្នុងវិស័យសិល្បៈនេះរបស់យើងគឺច្រើនទស្សវត្សហើយបានទស្សវត្សហើយបងគិតទៅអូនដូចជា2ទស្សវត្សហើយទស្សវត្ស20ឆ្នាំជាងហើយបងចាហើយបើគិតតាំងពីបងចូលរៀននៅក្នុងសិល្បៈទីវាចូលដល់3ទស្សវត្សហើយ3ទស្សវត្សរៀនមក10ឆ្នាំហើយបងណាតម្រាំតែយើងបានខ្លាយខ្លួនជាតារាភាពយន្តចារឿងដែលបងបានសម្ដែងប្រហែលជាប្រមាណរឿងហើយតាំងពីចំនួនមុនរហូតដល់ចំនួនក្រោយនេះបើគិតថាបងសម្ដែងជាតួឯកតែម្ដងកាលពីឆ្នាំទស្សវត្សឆ្នាំ87វាចូលជាង100រឿងហើយ87ខ្ញុំបង្កើតបានប៉ុន្មាន2ឆ្នាំបងចាអញ្ចឹងគួរស្ដាយណាស់រត់អត់បានឃើញបងសម្ដែងទេខ្ញុំនៅតែបានមើលការសម្ដែងព្រោះខ្ញុំតែបង្កើតបានប៉ុណ្្នឹងអាយុមួយឆ្នាំ2ឆ្នាំហើយក៏ប៉ុន្តែនៅពេលដែលខ្ញុំ5 6ឆ្នាំនោះគេកំពុងតែចាក់ខ្ញុំចាំបានខ្សែភាពយន្តមួយរឿងដែលខ្ញុំជួយចិត្តមើលដែលបងស្រីដើរតួជារឿងខ្មោចទៅបងដូចប៉ៃលិនណែចំនួនប៉ៃលិនចាចំនួនប៉ៃលិនឲ្យតែខ្ញុំមើលខ្ញុំចាំបងនៅក្នុងខ្សែរបស់ខ្ញុំជួយចិត្តមើលរឿងហ្នឹងតាក់ទងមួយការសម្ដែងក្នុងរឿងហ្នឹងណារឿងហ្នឹងគឺជារឿងដែលខ្ញុំចាំជាងគេថាតួឯកស្រីក្នុងរឿងហ្នឹងគឺបងចន្ទរាទីហើយចុះរត់មានកើតតានភ្នំពេញស្នេហាខ្ញុំហ៎ភ្នំពេញស្នេហាខ្ញុំបែកអត់តានទេណាអត់តានទេបងចាចាព្រោះថាបងធ្វើប្រជាជនគាត់ទទួលស្គាល់ហើយគាត់ភ្ញាក់ផ្អើលជាទីបំផុតគឺរឿងភ្នំពេញស្នេហាខ្ញុំចាព្រោះពេលនោះបងរត់តាមតួប្រុសរត់តាមតាមជនហោះចាចារត់តាមហើយដល់ពេលយកបាច់ផ្កាទៅហើយរៀបតាំងហុចឲ្យគេហើយគេឡើងញន់ហោះទៅបាត់ហើយពេលនោះបងរត់កវីបាច់ផ្កាតាមជន់ហោះចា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 ដល់ពេលដែលបងចាប់នៅក្នុងវិស័យសិល្បៈហើយរហូតដល់មកដល់ក្នុងវ័យនេះសំតោះចាបងមានវ័យប្រហែលឆ្នាំមិនមែនសួរនឹងសួរថាបងជរាឬក៏ចាស់អីណាមិនមែនចឹងទេប៉ុន្តែក្នុងន័យមួយសួរដើម្បីបំពេញចម្ងល់ប្រិមត្តទស្សនិកជនដែលគាត់តែងតែឆ្ងល់ថាអីចន្ទរាទីអាយុប៉ុន្មានហើយហេតុអីបាននៅតែក្មេងហេតុអីបាននៅស្អាតចូលមកដល់មិញឃើញកាមេរ៉ាមែនខ្ញុំនិយាយគាត់ថាបងនៅតែតំណងចានេះពាក្យលេងសើចរបស់គាត់ណាចាចាប់ពីពេលនោះមកដល់ឥឡូវហ្នឹងអូន47ឆ្នាំហើយចាព្រោះថាបងមានវ័យប្អូនប្អូនបងទេពរិនណារោចាបងទេពរិនណារោគាត់50អីក៏51ទេចាហើយបងមានអាយុប្អូនគាត់4-5ឆ្នាំចាអញ្ចឹងបង47ឆ្នាំហើយឆ្នាំនេះចាបើតាមការពិតទៅគឺអត់ដែលប្រាប់ពីអាយុណាចាតែលើកនេះដោយសារជួបរត់ក្នុងកម្មវិធីរបស់ខ្ញុំដោយសារຕົកបំភ្លឺចាត្រូវតែបំភ្លឺទាំងអស់ចាអរគុណបងស្រីដែលបាន
ចាប្រអកិរិយាជាពិសេសការឆ្លើយតបរាល់សំណួររបស់ដែលបងសួរទៅបងតាមកັບទៅបងអាយុ47ឆ្នាំទៅបងមានខ្ញុំ17ឆ្នាំច្រើនមែនតើប៉ុន្តែកុំមើលមុខផៃចលាគ្នាណាគ្មានជំនាន់ក្រោយមើលទៅអត់ចង់វ៉ាដាច់ទេណាការបើទៅរត់ហៅមីងថាមីងបានហើយតែដោយសារនៅក្នុងវិស័យសិល្បៈជួបគ្នាច្រើនភាគច្រើនច្រើនហៅគ្នាបងអូនបងអូនទៅវិញទៅមកញ៉ាំខ្ញុំមានថាហៅមីងហៅអីខ្ញុំមានបើក្រៅសិល្បៈអាចហៅមីងបានតែក្នុងចំណោមសិល្បៈគឺគ្រប់ក្នុងនាមជាអ្នកបងអញ្ចឹងបងស្រីអញ្ចឹងណាបងចានៅក្នុងសិល្បៈដែលបងបានដើរតួជាតារាភាពយន្តគឺរយៈពេលច្រើនកាលទៅហើយហើយនៅក្នុងការផ្លាស់ប្ដូរពីតួនីមួយនីមួយបងនៅតែអាចធ្វើបានចានៅមានលក្ខណៈពិសេសអីប្រាប់ទៅដល់ប្អូនៗចំនួនក្រោយតាមការពិតទៅដូចថាបងធ្លាប់រៀននៅក្នុងសាលាវិចិត្រសិល្បៈអញ្ចឹងជាបាទមួយដែលយើងរៀនបាទសិល្បៈហ្នឹងគឺថារៀនការសម្ដែងហើយការសម្ដែងហ្នឹងសម្ដែងធ្វើជាតួឆ្កួតតួចាស់តួក្មេងយ៉ាងម៉េចគឺបានតាមចិត្តឲ្យតថាថ្នាក់មានសែនគាត់ត្រូវថាលេងធ្វើជាតួឆ្កួតឬលេងធ្វើជាតួកាចតួឆ្នាស់តួឆ្នើមតួយ៉ាងម៉េចគឺបានទាំងអស់ដោយសារការរៀនចាដូចថាបងហ្នឹងមិនចេញមកប្រឡូកក្នុងសិល្បៈទី7ហ្នឹងចេញមកពីសាលាធម្មតាឯងគឺបងចេញមកពីសាលាសិល្បៈហ្នឹងគឺសាលាសម្ដែងចាការបងនៅសាលាសម្ដែងហ្នឹងបងនៅខាងយីកេនិងល្ខោនបាសាក់ចារៀនតាំងពីសូត្រកំណាព្យចាអញ្ចឹងសិល្បៈស្ទើរតែគ្រប់ទម្រង់ហើយដែលបងមានចំណេះក្នុងជំនាញចាអញ្ចឹងនេះគឺជាឋានៈបណ្ដោះបណ្ដាជាពិសេស5នាក់បတ်ពិសោផ្ទាល់ខ្លួនទៅកាន់មិត្តយុវវ័យដែលគាត់មានបំណងចង់ក្លាយជាអ្នកសិល្បៈអ្វីក៏ដោយត្រូវឆ្លងកាត់ការបណ្ដោះបណ្ដាសាលាបណ្ដោះបណ្ដារៀនសូត្រវិជ្ជាជីវៈដែលយើងអាចនឹងមានជំនាញជាពិសេសតំណែងរបស់យើងនៅតែមានភាពថិតថេរចាគឺជាសិល្បៈការនេះពីចំនួនមុនប៉ុន្តែចំនួននេះនៅតែមានការទទួលស្គាល់ហើយស្នាដៃនៅតែល្អតើតោងអំពីរងងសិល្បៈដែលបងបានជម្រាបជូនហើយបងចាប់ដើមមានគ្រួសារតាំងពីអាយុប្រហែលណាបងចាអូនបងចូលបើនិយាយទៅបងរៀបរាប់ពីដើមបន្តិចចឹងណាចាកាលពីឆ្នាំទសវត្សឆ្នាំ80គាត់បងចេញមកពីខេត្តកំពង់ឆ្នាំងមករៀននៅក្នុងសាលាវិចិត្រសិល្បៈចារៀនបានរហូតដល់ឆ្នាំ87បានបងចេញមកសម្ដែងជាតារាភាពយន្តសិល្បៈទី7ចាដល់ពេលសម្ដែងពីឆ្នាំ1987ដល់ឆ្នាំ1990បងមានស្វាមីបាទចាហើយក៏បងបានទទួលជ័យលិខិតលេខ1នៅក្នុងទសវត្សឆ្នាំ90ហ្នឹងចាគឺមហោស្រពភាពយន្តឆ្នាំ90ខែ10ចាហើយជីវិតគ្រួសាររបស់បងបានជាផ្លែផ្កាកូនចៅប្រមាណអ្នកដែរបងចាបងបានរៀបអាពាហ៍ពិពាហ៍ជាមួយគ្រួសារបងគឺបានបុត្រ3នាក់ស្រីប្រមាណស្រី1ប្រុស2ស្រី1ប្រុស2ចាហើយប៉ុន្តែនាងខ្ញុំសូមអភ័យទោសផងបងណាដោយសារតែយើងធ្លាប់បានដឹងព័ត៌មានពីមុនហើយចំណងអាពាហ៍ពិពាហ៍បងក៏បានដល់ទីបំបែកចាហើយនៅក្នុងនោះបងមានការសោកស្ដាយទេចំពោះការបែកបាក់គ្រួសាររបស់បងដែលបងខ្លាចជាស្ត្រីម្នាក់នេះពេលបច្ចុប្បន្ននេះដែលត្រូវទទួលបន្ទុកកូនទាំង3ចាំមិនដែរតែបងអាចរៀបរាប់អំពីជីវិតពិតនៅក្នុងគ្រួសាររបស់បងចាបើការសោកស្ដាយស្ត្រីគ្រប់រូបទាំងអស់ពេលដែលមានស្វាមីគឺចង់តែជួបជុំគ្នារហូតពីក្មេងរហូតដល់ចាស់ចាមិនចង់បែកបាក់គ្នាចាតែដល់ពេលបែកបាក់អញ្ចឹងហើយការសោកស្ដាយគាត់ថាសោកស្ដាយមិនចង់ឲ្យកូននឹងអត់មានឪពុកហៅគេចាគាត់តែមានតែប៉ុណ្ណឹងតែថាឲ្យសោកស្ដាយដល់ពេលឲ្យសោកស្ដាយឬសោកស្ដាយតែធ្វើម៉េចបើវាជាព្រមលិខិតធ្វើឲ្យបែកគ្នាឬនឹងធ្វើឲ្យជួបគ្នាបានតែប៉ុណ្ណឹងចាអញ្ចឹងក៏ការបែកគ្នាក៏បងអត់មានសពថ្ងៃក៏អត់មានខឹងអីជាមួយគាត់អត់មានដូចថាទុកគាត់ជាសត្រូវអត់ទេគឺគំនិតបងមួយពេលដែលបានជួបគ្នាគឺបងល្អជាមួយនឹងគ្រួសារបងពេលដែលបែកគ្នាក៏នៅតែល្អព្រោះគិតថាជីវិតពីរនាក់ហ្នឹងរស់នៅមិនចុះសម្រុងគ្នាអញ្ចឹងអាចបែកគ្នាតែក៏មិនចាត់ទុកថាគាត់ជាសត្រូវផោះយើងដែរអត់ទេចានៅតែមានការទំនាក់ទំនងទៅមានការអីអញ្ចឹងទៅទេទៅនិយាយគាត់អីទៅចាព្រោះគិតចាត់ទុកថាគាត់ជាមិត្តដ៏ល្អសម្រាប់យើងទៅចាស់អត់មានចាត់ទុកគាត់ថាជាសត្រូវផោះយើងអត់មានទេ
ចំពោះអាហារកិច្ចនៅក្នុងក្រុមគ្រួសារក៏មានចំណែកជួយសម្រាប់កូនកូនខ្លះដែរទេបើចំណែកអាហារកិច្ចគឺគាត់ជួយដែរតែជួយតិចតួចធម្មតាទេដោយថាបរិះភិកច្រើនជាទូទៅតែគេមានស្វាមីអូមានភរិយាក្រោយគឺគេតែងតែគិតដល់ភរិយាក្រោយនិងកូនផងគេក្រោយហីអញ្ចឹងអ្នកមុនគេមិនអាចយកចិត្តទុកដាក់ដោយពេលដែលនៅជាមួយគ្នាទេចាចាសុំសរសើរបងអ្វីដែលបងនិយាយគឺនិយាយដែលត្រង់ត្រង់ណាមិនមែនជាការលើកដំកើងខ្លួនឯងមិនមែនជាការទម្លាក់បន្ទោសឲ្យអ្នកណាម្នាក់ប៉ុន្តែបងនិយាយអ្វីដែលពិតចាខ្ញុំក៏យល់ឃើញថាហេតុផលអញ្ចឹងដែរទោះបីជាបរិសុទ្ធម្នាក់នោះស្រឡាញ់យើងខ្លាំងកម្រិតណាក៏ដោយប៉ុន្តែនៅក្នុងជំហានដែលរួមរស់ជាមួយគ្នានៅពេលដែលយើងបែកគ្នាទៅការកាត់បន្ថយនៃក្តីស្រឡាញ់ក៏រៀងឆ្ងាយចាប៉ុន្តែការទទួលខុសត្រូវនៅតែមានទោះបីតិចក៏ដោយច្រើនក៏ដោយចាមានក៏ទោះបីមិនដែរដូចថាវាមិនមែនថាដាច់ផឹងអត់សោះទេព្រោះជាឈាមផកគេជាមួយយើងដែរអញ្ចឹងគេអាចនៅខ្លះដែរតែឲ្យថា 100% ឬក៏ 70% 90% អត់ទេចាបានត្រឹម 10% ហ្នឹងនិយាយឲ្យចាតាមការប៉ັດចាបងមានភាពស្ដាយក្រោយអត់បងដូចអត់ផងអ្វីដែលបែកគ្នាអ្វីដែលរស់នៅជាមួយគ្នាមិនចោះសំរងអត់បែកទៅចោះចាទៅតាមតំណាចោះអត់មានការស្ដាយក្រោយចាព្រោះថាមនុស្សយើងវាមានសមត្ថភាពដែរអាចនឹងចំខ្លួនឯងនឹងចំកូនបានចាអញ្ចឹងអត់ថាការស្ដាយក្រោយបើពេលណាដែលយើងគិតស្ដាយក្រោយអញ្ចឹងធ្វើឲ្យអារម្មណ៍ផោះយើងនឹងចិត្តផោះយើងសៅមងវិលវល់ចាមានភាពបបាក់ចាចាអញ្ចឹងបងអត់ទេចាគេថាបង្កើត3អ្នកហ្នឹងទោះបីបងមិនមានទ្រព្យសម្បត្តិអីតែដូចបានសម្បត្តិជាកូន3អ្នកហ្នឹងស្មើនឹងដុំពេជ្រប៉ិនដងទុំមិនស្មើទេព្រោះថាសម័យនេះបើបង្កើតកូនហើយមានកូនហើយភាកច្រើនគឺមិនដើរតាមកលងធម៌ផោះពុកម្ដាយទេចឹងធ្វើបាបការសំដែងនានារបស់តារាមួយចំនួនតាមកញ្ចក់ទូរទស្សន៍ជួនកាលស្នាមញញឹមនិងភាពសប្បាយរីករាយទាំងអស់នោះក៏បានបង្កប់នៅភាពលំបាកតស៊ូទុកសោកមួយចំនួននៅក្នុងជីវិតរបស់ពួកគាត់តារាកាន់តែល្បីកាន់តែមានការចាប់អារម្មណ៍កាន់តែមានការរិះគន់ហើយកាន់តែមានរឿងអាស្រ័យជាច្រើនដែលមិនចេះចប់មិនចេះហើយដែលបណ្ដាញសារព័ត៌មានផ្សេងៗចុះផ្សាយអំពីរូបគាត់ក្រុមបណ្ដាញសារព័ត៌មានតែងតែសរសេរថាខាត់សុខីមទិញឡានទិញផ្ទះគាត់ចិត្តប្តីក្មេងខាត់សុខីមធ្វើនេះដើម្បីប្តីក្មេងធ្វើនោះដើម្បីប្តីក្មេងគឺចេញដើមទ្រូងគាត់បាននិយាយថាគឺជាការផ្សព្វផ្សាយវប្បធម៌ខ្មែរឲ្យកាន់តែធ្លាក់ដល់បាទមិនមែនជាបំណងរបស់នេះខ្ញុំដែលនេះខ្ញុំចង់ថាស្នេហ៍សិក្សីឯងចា៎នេះខ្ញុំគឺជាតារាចម្រៀងសិក្សីចា៎អញ្ចឹងនៅពេលដែលនេះខ្ញុំទៅដល់ជាការสนับสนุนរបស់គាត់គាត់ចង់ឃើញនេះខ្ញុំសិក្សីសូមរងចាំតាមដានទស្សនាកម្មវិធីតុកតុកនេះដែលមានការផ្សាយជូនទស្សនារៀងរាល់ថ្ងៃតុកវេលាម៉ោង8ដល់ម៉ោង9យប់នៅលើកញ្ចក់ទូរទស្សន៍ MyTV